យើងបានមកដល់ផ្ទះហើយហើយប្លាយយើងក៏លាងស្អាតអត់ដែរនេះនេះដើមតាមយើងក៏លាងហើយដែរតោះអ្នកនរគ្នាមកចិត្តប្លាយធ្វើប្រហុកមួយយើងនរគ្នា
không chân nào hả? Ta, nhằm thì mua nhằm đó khá nìa. Thank you.